ស្ដីប្រិយមិត្តឥឡូវនេះយើងបានជួបគ្នានៅទឹកជ្រោះបំពេញចិនម្ដងទៀតដោយដែលការសន្យាមែនហើយនៅទីនេះគឺយើងបានមកដល់ទីនេះគឺធ្វើឲ្យពួកយើងមានអារម្មណ៍ស្រស់ស្រាយខ្លាំងណាស់ដោយសារទីនេះគឺមានលក្ខណៈធម្មជាតិស្ទើរទាំងស្រុងហើយជាពិសេសបងប្អូនអាចមើលនៅទស្សនវិជ្ជាដែលខ្ញុំបានដកស្រង់សម្រាប់ឲ្យបងប្អូនទស្សនាមានតាំងតែពីទឹកធ្លាក់សកម្មភាពក្មេងលេងទឹកហើយនឹងចំនួនថ្នាក់ជានៃលក្ខណៈធម្មជាតិនៅទីនេះចំពោះសកម្មភាពនៅទីនេះគឺដូចជាមិនសូវមានមនុស្សមកទេសម្រាប់ខែនេះព្រោះវាមិនមែនជារដូវបុណ្យទានប៉ុន្តែតាមទៅមើលរោងដែលគេបានរៀបចំនៅទីនេះប្រហែលជាមានភ្ញៀវមកច្រើននៅពេលរដូវបុណ្យទានហើយពួកយើងអាចដកស្រង់បាននៅទស្សនវិជ្ជាទីនេះប្រហែលជាមិនអាចច្រើនតាមអ្វីដែលយើងចង់ធ្វើនោះទេព្រោះនៅពេលនេះយើងមានពេលតិចណាស់ដោយសារតែយើងធ្វើដំណើរពីរតនគិរីមកសំទោសពីមណ្ឌលគិរីមកនោះរាំងឆ្ងាយដែរដូចឆ្ងាយហើយយើងមកទីនេះគឺតាមរយៈម៉ូតូដែលបើកបរដោយ driver 007ជាមួយនឹងម៉ូតូគាត់ដាក់ហាសនាមឲ្យថាសេះទន្សាយក្រហមឆ្វែប្រទេសកម្ពុជាហើយពួកយើងត្រូវបានឆ្វែលើកមុនគឺចំនួន12ខេត្តក្រុងរួចមកហើយលើកនេះមិនទាន់ដឹងថាប្រមាណខេត្តក្រុងនៅឡើយទេតែយើងវិលដល់ប្រទេសកម្ពុជាទៅដល់ខេត្តសៀមរាបដែលជាស្រុកកំណើតរបស់ពួកយើងវិញទើបយើងដឹងថាបានប្រមាណខេត្តហើយបន្ទាប់ទៅទៀតនេះគឺយើងធ្វើដំណើរទៅវិញនោះគឺយើងចូលទៅខេត្តស្ទឹងត្រែងដោយសម្រាប់ទីនោះមួយយប់ដើម្បីស្អែកឡើងយើងបន្តដំណើរទៅខេត្តសៀមរាបហើយជាចុងក្រោយគឺពួកយើងសូមអរគុណដល់ប្រិយមិត្តដែលតែងតែគាំទ្រនៅ FNB TV របស់ពួកយើងហើយពួកយើងក៏សង្ឃឹមថាអស់លោកលោកស្រីនិងកញ្ញានឹងជួយចុច like ជួយ Subscribe និងជួយ Share នៅ Channel របស់យើងនិងវីដេអូរបស់ពួកយើងដើម្បីជាការលើកទឹកចិត្តឲ្យពួកយើងឬក៏ជាការផ្ដល់នៅតម្លៃសម្រាប់ពួកយើងធ្វើការស្រាវជ្រាវអំពីតំបន់ទេសចរនៅក្នុងប្រទេសកម្ពុជាឲ្យប្រជាជននៅក្នុងប្រទេសកម្ពុជាយើងបានស្គាល់កាន់តែច្រើននិងធ្វើឲ្យមានការចំណាប់អារម្មណ៍កាន់តែច្រើននិងស្រឡាញ់នៅធនធានធម្មជាតិដែលយើងមានជាពិសេសគឺអាចប្រមូលកន្លែងទេសចរនៅក្នុងប្រទេសកម្ពុជាឲ្យមានតម្លៃជាងនេះដែលអាចផ្ដល់នៅការងារសម្រាប់ប្រជាជននៅក្នុងស្រុកនៅទីនេះផងហើយជាចុងក្រោយខ្ញុំបាទសូមលំអរកាយជម្រាបលាហើយក៏សូមខន្តីអភ័យទោសរាល់ចំណុចខុសឆ្គងទាំងឡាយទាំងចេតនានិងដោយអចេតនាក្តីសង្ឃឹមថាអស់លោកស្រីនិងកញ្ញានឹងគាំទ្រពួកយើងបន្តទៅទៀតបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលបន្តទៀត Shutterstock Music.
អូខេសួស្តីប្រិយមិត្តឥឡូវនេះយើងវិលទៅតាមពាក្យសន្យាដែលយើងបានប្រាប់ពីមុនថាអំពីបងប្អូនបានយើងបានធ្វើដំណើរឆ្លងកាត់កន្លែងកស៊ូជាច្រើនចំការកស៊ូជាច្រើនឥឡូវនេះយើងមកមើលអំពីការយកជឿកស៊ូខ្លះព្រោះនេះជឿកស៊ូណាគឺស្វិតណាមិនមែនផុយទេនេះវាដូចកស៊ូយើងអញ្ចឹងនេះមើលហើយអា QQ ដែលយើងឃើញនេះគឺគេដាក់បាំងដើម្បីរាំងទឹកភ្លៀងកុំឲ្យហូរចូលទៅនៅក្នុងត្រឡោកដែលគេត្រងកស៊ូនេះយើងអាចមើលឃើញវានេះគឺពីតាំងពីលើទៅដើម្បីការពារទឹកកុំឲ្យចូលទៅពេលវាយូរឆ្នាំទៅវាខូចវាងាប់បែបនេះតែនេះគឺថ្មីវាអត់ទាន់ខូចទេហើយចំពោះការយកជឿវាគឺគេកាត់គេវាម្ដងបន្តិចគឺគេវារហូតដើម្បីឲ្យជឿហ្នឹងវាហូរមកវាហូរទៅតាមតម្រូវដែលគេចង់ធ្វើចូលនេះខ្ញុំមើលហើយនេះគឺជឿកស៊ូមែនតើនេះគឺកស៊ូណាស្អាតនេះតែស្អុយណាដែលលេខសើចគឺស្អុយនេះគឺចំការកស៊ូទៅពេលស្មានហើយគឺមានពលឺជះចូលតែបើពីថ្ងៃវិញឬក៏ពេលល្ងាចបន្តិចក៏ក្នុងគឺល្ងឹតហើយគឺអត់មានពលឺចូលទេព្រោះវាស្ដោកលើឆ្លាស់ក្រោមអូខេនេះគ្រាន់តែជាចំណេះដឹងខ្លីៗអំពីការយកជឿកស៊ូខ្លះដែលយើងបានឃើញហើយយើងឆ្ងល់ក៏យើងនឹងពំនឹមនៅចំណេះដឹងខ្លះសម្រាប់អស់លោកស្រីអ្នកកញ្ញាអូខេជួបគ្នានៅពេលក្រោយទៀតពេលយើងខ្លីណាស់អូខេ